ថ្ងៃនេះយើងមកធ្វើពិសោធន៍ដោយការសង្កេតមើលសរីរាង្គខាងក្នុងរបស់សត្វត្រីនិងសត្វមាន់ហើយវត្ថុយើងដែលយើងត្រូវការមានដូចជាមាន់កំបិតកន្ត្រៃដង្កាប់និងត្រីដូច្នេះមុននឹងឈានដល់ការពិសោធន៍យើងគួរតែមើលការណែនាំរបស់អ្នកគ្រូអំពីរបៀបនៃការវះកាត់សត្វត្រីនិងសត្វមាន់ជាមុនសិនមាន់ចិត្តត្រីគឺទៅវាអស់ទាំងត្រីមួយហ្នឹងពេលឥឡូវយើងវាត្រីវាមានបែងចែកជាបែងផ្នែកមានបានមានដងខ្លួនហ្នឹងដូចសាច់ទៅបានមួយចាំវាបាក់នេះទៅមានដងកបចឹងតែយើងទុកមើលចឹងមាន់ទៅវាមានមានបានស្លាប់នេះត្រីវាអានេះមកតែត្រីវាតែពេលយើងខោវាក្រៅសិនចាំយើងវះក្នុងគាត់ណាចឹងពេលយើងវះមាន់ដល់ទៅម៉េចគឺយើងវះពីផ្លូវសិនមាន់វាមានសន្លាក់របស់វាមែនទេចឹងឥឡូវយើងវះស្បែកយើងវះអត់ដាច់ទេយើងតែស្បែកទេនេះមកគ្នាគឺគេវាអត់ខូចសាច់ទេចឹងបោកស្លាប់ពេលដែលយើងវះចំបោកវាទាំងអស់គេចាក់សូមវានេះធម្មតាមាន់វាមានស្លាប់ហើយចាំស្លាប់វាអាចក្បាត់ស្មាចឹងយើងដាក់វាយកក្បាត់ស្មាខ្សែរបស់វាទាំងអស់យើងវាបន្តិចស្បែកដាក់ទៅយើងមើលខ្សែវាបានយើងចាក់សូមនេះវាមានស្លាប់វាឡើងគាត់យើងចាក់វាដាច់ស្លាប់ហ្នឹងហើយយើងជាវាចេញយកក្បាត់ហ្នឹងដាក់ទៅยังพอสบายเลยแต่ยังจำเมืองพงอาหารเนี่ยนะพงชอบวันนั้นปีพงอ่ะพงยังปีอันนั้นพงชอบอันนั้นพงอาหารยังไปแต่ยังตีติดน้อยยังเคยทำพงอาหารเป็นเกย์ดังจังไงอันนี้ยังหาเกย์บ้วนไปได้สิจะได้โจตั้งจะไปโจได้หลายเกย์มันใจตาพงไม่น่าจะเกย์จะแล้วดูใครสบายยังไงรายงานในการเจนกันเลยเกย์เป็นมีตีกับเกย์ยังเป็นตีตกเลยอาหารมาเบี้ยอะไรโจได้ลงมาเบี้ยโจได้น้องพงอาหารโจเกย์อะไรในซาตกอาหารนี่นะตีนี่จังยังจับได้เหมือนอะไรหาจังกับบัสมาถ้าเป็นจังกับบัสมาไม่ตกสลิงบางทีจะตรงกันไหมวะตรงกันนี่คือตรงกันตรงกันปีนั่นเองปีเริ่มชอบเนี่ยเลยแต่เราไปเราเป็นร้านเราตีมันก็ไปจังเนี่ยเลยปุ๊บช้อนปุ๊บช้อนใส่เนี่ยจังปุ๊บช้อนปุ๊บอาหารโจไปกับหมูเป๊ะเราไปปุ๊บช้อนกับไปหมูเลยก็มาตัดเนี่ยนะตัดได้แบบคือหนาตัวตัดต่อยแล้วยังไงเนี่ยยังจะไปโซ่ก็มีเป็นจังอะไรเนี่ยจังกับบัสจังบัสมาทั้งนี้เบียร์เป็นแต่ไม่ตัวปากสลิงเป็นอ๋อเป็นเด็กแต่ไม่ยังโดนสนองแต่ไม่ยังเนี่ยนี่เขาจะเอาจับมาดิแต่ไม่ยังโดนจังเคยได้ยังเหรอตีไม่ตัดเลยนี่ผมก็ชมสู้แล้วđây đây mình chạy máu tranh bị lơ máu trong máu lên lại má cùng người tôi có kho bị máu cùng người bạn nó chúng ta bị mất máu đang lơ cái miền mặt họ mặt này miền khai miền lại trong miền ấy miền mặt đấy chẳng miền bao biển sốt nó cạn lứa tâm số nó bay đâu này bay đâu mặt cloud làm má bắn của mắt anh thấy ở đặc biệt là hai tranh bị lơ máu trong miền này miền quắc bị lơ máu cái nó to miền to miền tôi nó miền quắc anh miền tôi miền to miền nam màu miền tôi ấy miền tôi ấy cả đấy miền tôi hai trong miền tôi màu sốt miền nam máu miền lục bên bạn ôm thì nhắm này cái nhà cái tên là tặng biệt nó tin như trong núi ra đấy hai ở bên là cao bên bên gì ăn đi của xem đó cái mơ tên không biết là đàn to mà viên to nên cái trong viên họ của viên này áo họ trong viên to nó đi cái bên cho nó quăng cả gì nó quăng ta được chưa có viên tiền ra đi cái là hai có cái là trong trên đi cây mắt trong một quăng này nên là con nó có bên ta trên này cả hai lần trong viên đầu quăng của nóมันนี่ใช่ไหมเนี่ยพี่ว่าเนี่ยลูกสร้างเนี่ยนะยี่เป็นสาวโตนี่ต้องจัดดินี่ข้าวนี่ข้าวนี่เป็นชมเราเนี่ยเรานุ่มเป็นเลยដូច្នេះមុននឹងឈានដល់ការវះកាត់សត្វមាន់យើងគួរស្វែងយល់អំពីសរីរាង្គរបស់សត្វមាន់មួយចំនួនជាមុនសិនក្នុងការវះកាត់សត្វមាន់ជាដំបូងយើងត្រូវវះកាត់លើផ្នែកខាងក្រៅរបស់សត្វមាន់ចេញជាមុនសិនដូចជាកំភ្លៅនិងសន្ទះទ្រង់មាន់តមកយើងវះកាត់នៅឆ្អឹងរបស់ស្មារបស់សត្វមាន់ដើម្បីរក្សានៅសរីរាង្គរបស់សត្វមាន់ឲ្យនៅដដែល
ទាំងនេះគឺជាសាររៀងផ្សេងៗនៅក្នុងសារពង្ខែរបស់សត្វមន់ក្រៅពីបានការវេកាត់រួចមកក្រៅពីការវេកាត់សត្វមន់យើងសង្កេតឃើញថាសាររៀងរបស់សត្វមន់ដែលយើងពិសោធន៍មានសាររៀងដូចទៅនឹងសាររៀងសត្វមន់ដែលយើងបានសិក្សារួចមកឥឡូវនេះយើងនឹងសិក្សាអំពីរបៀបនៃការវេកាត់ស្ត្រីមុននឹងឈានដល់ការពិសោធន៍ជាដំបូងយើងត្រូវយកផ្នែកកញ្ចុងនៃកន្ត្រៃសូកចូលតាមទ្រង់អាក់ហើយកាត់ថ្នមៗពីទ្រង់អាក់ទៅដល់ផ្នែកគម្របនៃស្រកីបន្ទាប់មកកាត់ពីទ្រង់អាក់ទៅកន្លែងខ្សែធ្នូចំហៀងរួចបន្តទៅដល់គម្របស្រកីជាយកសាច់ត្រីមួយផ្នែកនោះចេញជាការស្រេចទាំងនេះគឺជាការអនុវត្តជាក់ស្ដែងក្នុងការវេកាត់សត្វត្រីទាំងនេះគឺជាការប្រៀបធៀបសរីរាង្គរបស់ត្រីដែលយើងបានពិសោធន៍ទៅនឹងរូបភាពសរីរាង្គរបស់ត្រីក្នុងសៀវភៅដែលយើងបានសិក្សា